បាទជំរាបសួរសួស្តីសុកែវជំរាបសួរបងប្អូនទាំងអស់គ្នានេះជានេតិ live ជាមួយខ្ញុំបាទសុកសគុណធ្វើនៅព្រឹកថ្ងៃប្រហោះម៉ោង 7:57 នាទីម៉ោងនៅភូមិភាគឆ្នេរសមុទ្រខាងកើតនៃសហរដ្ឋអាមេរិកត្រូវនឹងថ្ងៃទី6ខែធ្នូឆ្នាំ2018សារជាថ្មីម្ដងទៀតនេះគឺជានេតិ live ជាមួយខ្ញុំបាទសពសុគន្ធធ្វើនៅម៉ោង 7:57 វេលាព្រឹកម៉ោងនៅភូមិភាគឆ្នេរសមុទ្រខាងកើតនៃសហរដ្ឋអាមេរិកត្រូវនឹងថ្ងៃប្រហោះទី6ខែធ្នូឆ្នាំ2018លោកអ្នកក៏បានជ្រាបហើយថានៅក្នុង timeline របស់ខ្ញុំបាទបានសរសេរនៅសេចក្តីមួយចំនួនដែលសេចក្តីមួយចំនួននេះដែលសេចក្តីមួយចំនួននេះគឺជាការសរសេរណាគឺជាការសរសេរដែលយកមកឆ្លុះបញ្ចាំងជូនលោកអ្នកប្រុសស្រីណាដែលមកយកដែលយកមកឆ្លុះបញ្ចាំងជូនលោកអ្នកប្រុសស្រីពិចារណាដូច្នេះអ្វីអរគុណនឿនសរខ្ញុំសុខសប្បាយទេការឆ្លុះបញ្ចាំងនេះខ្ញុំបាទដឹងរួចជាស្រេចថាមានបងប្អូនអស់លោកកូនក្មួយប្រុសស្រីមួយចំនួននឹងគិតថាខ្ញុំកាន់ជើងលោកហ៊ុនសែនហើយបន្តបង្អាប់លោកសំរងស៊ីខ្ញុំសូមជម្រាបថាខ្ញុំអត់ចាំបាច់កាន់ជើងហ៊ុនសែនទេហើយខ្ញុំនឹងអត់ពេញចិត្តរបបហ៊ុនសែនទេណាចុះហេតុដោយម្ដេចបានជានិយាយទៅណាហេតុដោយម្ដេចបានជាខ្ញុំនិយាយទៅហាក់ដូចជាខ្ញុំកាន់ជើងហ៊ុនសែន cool it appears that I am leaning to you know leaning on Hun Sen regime and put down the famous fake democrat named Rang Si the full time liar you it's appear that way I understand but I want to make sure that I don't like Hun Sen regime but I look into the ingredient of truth ខ្ញុំអត់ចូលចិត្តរបបហ៊ុនសែនតែខ្ញុំចង់ស្វែងរកការពិតក្នុងដួងចិត្តរបស់មនុស្សទូទៅអាមួយខ្ញុំថាម្ហូបនេះខ្ញុំអត់ចូលចិត្តហូបទេប៉ុន្តែខ្លួនខ្ញុំឃ្លានហើយខ្ញុំអត់មានម្ហូបអីហូបណាខ្ញុំអត់មានម្ហូបអីហូបខ្ញុំត្រូវហូបឥឡូវហ្នឹងឧទាហរណ៍ថាខ្ញុំឃ្លានខ្ញុំមានតែមីកញ្ចប់ខ្ញុំអត់មានបាយទេនៅកន្លែងធ្វើការឥឡូវអត់មានបាយហើយអត់មានម្ហូបអីទាំងអស់មានតែមីកញ្ចប់ហើយនឹងនំអីចឹងបើខ្ញុំឃ្លានហើយខ្ញុំចង់សម្រន់ខ្លួនខ្ញុំនៅក្នុងពេលខ្ញុំឃ្លានខ្ញុំញ៉ាំមីកញ្ចប់ណាអញ្ចឹងនៅក្នុងរវាងហ៊ុនសែនហើយនឹងសំរងស៊ីខ្ញុំលើកយកមកដើម្បីចម្រាញ់រកការពិតនៅក្នុងដួងចិត្តរបស់មនុស្សខ្មែរយើងម្នាក់ឲ្យគិតមើលឲ្យគិតមើលណាឧទាហរណ៍ថាខ្ញុំអត់ចូលចិត្តអាល់កូហលទេបងប្អូនខ្ញុំអត់ចូលចិត្តអាល់កូហលអានេះនិយាយពីដួងចិត្តពិតខ្ញុំអត់ចូលចិត្តអាល់ពណ៌ក្រហមទេតែលោកអ្នកសង្កេតមើលខ្ញុំច្រើនមានអាល់ពណ៌ក្រហមមិនមែនដោយសារខ្ញុំចូលចិត្តវាទេ
ដោយសារមុខរបរខ្ញុំមុខរបរខ្ញុំពាក់ឯកសណ្ឋានពណ៌ក្រហមដល់អញ្ចឹងខ្ញុំត្រូវប្រើអ្វីអ្វីដែលមានពណ៌ស្រដៀងនឹងឯកសណ្ឋានខ្ញុំដើម្បីខ្ញុំរកទទួលទានតែបើឲ្យខ្ញុំចូលចិត្តឯកក្រហមណាចូលចិត្តឯកក្រហមខ្ញុំអត់ចូលចិត្តឯកក្រហមទេខ្ញុំចូលចិត្តពណ៌ផ្ទៃមេឃឬក៏ពណ៌ខៀវចាស់នឹងជាពណ៌ខ្ញុំចូលចិត្តខ្ញុំអត់ចូលចិត្តអាវខ្មៅខ្ញុំចូលចិត្តអត់ចូលចិត្តអាវក្រហមទេណាលោកអ្នកខ្ញុំអត់ចូលចិត្តមួកនេះទេខ្ញុំអត់ចង់ពាក់វាទេណាបងប្អូននៅក្នុង live show ខ្ញុំអត់ចង់ពាក់មួកទេតែឥឡូវនេះវាត្រជាក់ពេកខ្ញុំអង្គុយនៅក្រោមមកនេះណាលោកអ្នកអាចម្រោះផ្សែងទេណាដល់អញ្ចឹងទៅដល់ពេលខែរងាដល់ពេលខែរងាវាត្រជាក់ក្បាលខ្ញុំពេកបងប្អូនកូនក្មួយទៅជាក្បាលខ្ញុំពេកខ្ញុំត្រូវពាក់ហើយដល់ពេលខ្ញុំពាក់អញ្ចេះទៅមានកូនក្មួយច្រឡំទៀតហើយណាតែខ្ញុំអាចពាក់អញ្ចឹងជួនកាលខ្ញុំពាក់អញ្ចឹងទៅដើម្បីឲ្យឃើញមុខខ្ញុំអីចឹងទៅអបន្តមកទៀតខ្ញុំជាមនុស្សអត់ចូលចិត្តពាក់វ៉ែនតាទេបងប្អូនប៉ិនខ្ញុំចង់ពាក់អា contact lens ណាតែខ្ញុំពាក់អត់បានបងប្អូនខ្ញុំពាក់អត់បានវារមាស់ភ្នែកខ្ញុំជួនកាលធ្វើឲ្យខ្ញុំក្រហមភ្នែកហើយខ្ញុំអត់ចូលចិត្តពាក់វ៉ែនតាដោយសារពាក់វ៉ែនតាទៅជួនកាលទៅខ្ញុំត្រូវដោះឲ្យវាភ្លេចអីចឹងទៅហើយខ្ញុំអត់ចូលចិត្តពាក់វ៉ែនតាដោយសារវ៉ែនតាវាថ្លៃជាង contact lens តែបើខ្ញុំប្រើ contact lens វាអត់ធ្វើឲ្យខ្ញុំងាយស្រួលដែរវាក្រហមភ្នែកវាចាញ់ទឹកភ្នែកវារមាស់ហើយចឹងណាអានោះគឺជាចំណុចដែលខ្ញុំចង់និយាយអំពីការចូលចិត្តការមិនចូលចិត្តហើយនឹងការពិតណាអលោកអ្នកប្រុសស្រីដឹងហើយខែធ្នូនៅក្នុងសហរដ្ឋអាមេរិកគឺជារដូវបុណ្យតាំងពី Thanksgiving មកថ្ងៃទី23 24ខែវិច្ឆិកាមកគឺជាថ្ងៃដែលត្រូវដើរលេងពីដើមឡើយខ្ញុំធ្វើកិច្ចការឲ្យគេគឺខែធ្នូនេះគឺជារដូវបុណ្យដែលខ្ញុំចេញពីធ្វើការតែងដើរលេងតែឥឡូវនេះខ្ញុំអត់មានពេលដើរលេងទេខ្ញុំអត់មានពេលដើរលេងអញ្ចឹងខ្ញុំត្រូវធ្វើការត្រឡប់ទៅវិញលោកអ្នកប្រុសស្រីតាំងពីយប់មិញមកខ្ញុំបានសរសេរនៅរឿងមួយចំនួនដែលរឿងអស់ហ្នឹងវាបង្ហាញដូចជាខ្ញុំហ្នឹងកាន់ជើងរបបហ៊ុនសែនកាន់ជើងលោកហ៊ុនសែនណាខ្ញុំអត់ប្រកែកទេខ្ញុំខ្លួនឯងអ្នកសរសេរខ្ញុំដឹងថាខ្ញុំទៅសេទៅវាបង្ហាញថាខ្ញុំកាន់ជើងហ៊ុនសែនអញ្ចឹងខ្ញុំចង់ជំរាបថាខ្ញុំអត់កាន់ជើងហ៊ុនសែនទេខ្ញុំមិនចូលចិត្តរបបហ៊ុនសែនទេខ្ញុំអត់ចូលចិត្តទេចុះមិនបានជាខ្ញុំសរសេរទៅវាបង្ហាញថាខ្ញុំកាន់ជើងហ៊ុនសែនពីព្រោះការពិតវាមានតែ2ថ្ងៃការពិតវាមានតែ2គាត់ក្រោយពីការផ្ដាច់ផ្ដួលនិងបំផ្លាញកម្មសុខាវាមានតែហ៊ុនសែនហើយនឹងសំរាំងស៊ីអញ្ចឹងនៅក្នុងពេលនេះខ្ញុំសរសេរឥឡូវខ្ញុំលើកយករឿងមួយដែលខ្ញុំសរសេរណាពីយប់មិញខ្ញុំសរសេរខ្ញុំយកមកសម្ដែងណាខ្ញុំយកមកសម្ដែងដើម្បីនឹងលោកអ្នកមើលខ្ញុំសរសេរថាណាខ្ញុំសរសេរថាជីវិតនយោបាយរបស់សំរាំងស៊ីមិននៅក្នុងចំណាប់ខ្មាំងThe political life of Mr. Sam Rangsi is not held hostage. ជីវិតនយោបាយរបស់សំរាំងស៊ីមិននៅក្នុងចំណាប់ខ្មាំងទេត
តែឋិតនៅក្នុងដៃហ៊ុនសែន but his Samrangsi political life is in the hand of Mr. Hun Sen តើពិតឬមិនពិត yes or no ជួយឆ្លើយខ្ញុំជីវិតនយោបាយរបស់សំរាំងស៊ីមិននៅក្នុងចំណាប់ខ្មាំងទេតែវាស្ថិតនៅក្នុងដៃរបស់លោកហ៊ុនសែនតើពិតឬមិនពិតជួយប្រាប់មើល yes or no ណាយើងជួយគិតគ្នាឥឡូវជួយគិតគ្នាចំពោះខ្ញុំខ្ញុំឆ្លើយថាអញ្ចឹងគឺជីវិតនយោបាយរបស់សំរាំងស៊ីអត់ជាប់ចំណាប់ខ្មាំងទេគាត់មានសេរីភាពអាចជ្រើសរើសបានតែជីវិតនយោបាយរបស់គាត់វានៅក្នុងដៃរបស់ហ៊ុនសែនអូខេអឥឡូវខ្ញុំបកស្រាយជូនណា Sam Rangsi's political life is in Hun Sen's hand. He is not whole hostage, but his political life is in Hun Sen's hand. មិនបានជាជីវិតនយោបាយរបស់ Sam Rangsi នៅក្នុងដៃហ៊ុនសែនពីព្រោះទី1សំរាំងស៊ីជាមនុស្សគ្មានសេចក្តីក្លាហានក្នុងការតស៊ូនយោបាយ Mr. សំរាំងស៊ី does not have courage in political struggle លោកសំរាំងស៊ីជាមនុស្សដែលគ្មានសេចក្តីក្លាហានក្នុងការតស៊ូនយោបាយ He doesn't have it គាត់អត់មានអានឹងមួយទី2 He is a coward បន្ទាប់ពីអត់មានសេចក្តីក្លាហានណាគាត់គឺជាជនកំសាកទៀតទី3ណា he doesn't have plan to win អានឹងចប់3យ៉ាងទី1គាត់អត់មានសេចក្តីក្លាហានក្នុងការតស៊ូនយោបាយទី2គាត់កំសាកទី3មនុស្សសំរាំងស៊ីនេះជាមនុស្សគ្មានប្លង់ត្រង់នឹងហើយបានជាជីវិតនយោបាយរបស់ណាណាមេងខៀងខ្ញុំអត់ដឹងដែរអរគុណឥឡូវកូនអាចចូលបានខ្ញុំអត់ដឹងដែរកូនជុំកាលនេះអាចមានអីខ្ញុំធ្វើខាងខ្ញុំធ្វើអញ្ចឹងសំរាំងស៊ីជីវិតនយោបាយរបស់គាត់វាស្ថិតនៅក្នុងដៃរបស់ហ៊ុនសែនអានឹងតែប៉ុណ្្នឹងណាតែប៉ុណ្្នឹងអញ្ចឹងពេលខ្ញុំលើករឿងហ្នឹងមកនិយាយដូចខ្ញុំកាន់ជើងហ៊ុនសែនថាហ៊ុនសែនហ្នឹងគាត់បាយជើងសំរាំងស៊ីមែនទេខ្ញុំចង់និយាយថាខ្ញុំរស់នៅឥឡូវថ្ងៃនេះខ្ញុំកំពុងធ្វើការខ្ញុំអត់ចូលចិត្តពាក់អាវក្រហមទេណាខ្ញុំអត់ចូលចិត្តពាក់អាក្រហមនេះប៉ុន្តែឯកសន្តានខ្ញុំវាក្រហមហើយពេលខ្ញុំចាញ់ទៅជួបខ្ញុំចាញ់ទៅបំរើភ្ញៀវនៅខាងក្រៅវារងាខ្ញុំចាប់មួកកតបខ្ញុំពាក់ដើម្បីបង្ហាញអំពីសញ្ញានៃក្រុមហ៊ុនណាតែអាវខ្ញុំនេះឯកសន្តានគេមានអាវរងាប៉ុន្តែវាមិនហំវាមិនហុំវាមិនធ្វើឲ្យខ្ញុំកក់ក្ដៅខ្ញុំត្រូវទិញអាវនេះពាក់ពណ៌ក្រហមហើយខ្ញុំត្រូវបិទផ្លាកសញ្ញាក្រុមហ៊ុនខ្ញុំដើម្បីខ្ញុំចាញ់ទៅទទួលភ្ញៀវដោយសារវាអញ្ចឹងខ្ញុំពាក់ទៅណាលោកអ្នកតែខ្ញុំអត់ចូលចិត្តណារូបពិតមិនចាំបាច់ចោលទេបើរូបពិតឯងចាត់ទុកថាខ្ញុំនឹងក្រុមសេប៉េប៉េតែខ្ញុំមានសិទ្ធិទេតើខ្ញុំមានសិទ្ធិទេខ្ញុំមានដែលប្រាប់រូបពិតឯងថារូបពិតឯងក្រុមប៉ុលពតទេអត់ទេពីព្រោះនៅក្នុងឆាកនយោបាយឲ្យតែមែនជាភេរវកម្មមែនជាភេរវកខ្ញុំគោរពសិទ្ធិនយោបាយ
ឧបមាខ្ញុំជាពលរដ្ឋខ្មែរតើខ្ញុំមានសិទ្ធិជា CPP ទេមើលរូបពិតអញ្ចឹងកុំប្រើអាមកយាថោកនឹងមកនិយាយមួយខ្ញុំអូខេបើខ្ញុំជាពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាខ្ញុំមានសិទ្ធិខ្ញុំមានសិទ្ធិជា LDP ខ្ញុំមានសិទ្ធិជា CPP ខ្ញុំមានសិទ្ធិជាសមរង្ស៊ីអញ្ចឹងវាទៅម៉ាំអីរូបពិតឯងដែលមិនចេះគោរពគេចាំបាច់មកប្រាប់ខ្ញុំថាខ្ញុំ CPP អានឹងឲ្យគេហៅថាមកយាថោកមកយាថោកមកយាថោកនឹងអត់នៅក្នុងសង្គមស៊ីវិលគេអត់ត្រូវការឯងអូខេចង់ខ្ញុំស្អីក៏ដោយឲ្យតែខ្ញុំមិនមែនជាភេរវៈកខ្ញុំអាចជ្រើសរើសបានទាំងអស់ណាអានឹងអញ្ចឹងអញ្ចឹងលោកអ្នកជីវិតរបនយោបាយរបស់សំរងស៊ីមិននៅក្នុងចំណាប់ខ្មាំងទេប៉ុន្តែជាជីវិតនៅក្នុងកណ្ដាប់ដៃហ៊ុនសែនអូខេឥឡូវខ្ញុំសរសេរមួយទៀតណាខ្ញុំថា sharp tongue samrangsi cannot avoid khau tho hun sain for political life in cambodia សម្ដីមុតរបស់ samrangsi គេចមិនរួចពីលុតក្រាបហ៊ុនសែនឡើយដើម្បីជីវភាពនយោបាយតើពិតទេតើពិតទេណារូបពិតចង់ស្គាល់កាយក៏ដោយជាសិទ្ធិរបស់ខ្ញុំស្ដាប់តននេះស្ដាប់តនជាសិទ្ធិទេតើឯងគោរពសិទ្ធិខ្ញុំទេបើឯងមិនគោរពសិទ្ធិខ្ញុំទេខ្ញុំមិនគោរពសិទ្ធិឯងដាប់បានទេដាប់បានទេរូបពិតឯងលាក់ខ្លួនឯងមិនមានអត្តសញ្ញាណផងខ្ញុំអត់ត្រូវឆ្លើយឯងទេប៉ុន្តែវាជាសិទ្ធិនយោបាយរបស់ខ្ញុំបើខ្ញុំនៅស្រុកខ្មែរខ្ញុំអាចគ្រប់គ្រងសេពេពេបានអត់មានបញ្ហាអត់មានជាប់ពីរត់ទេអញ្ចឹងលោកអ្នកស្ដាប់មើលខ្ញុំសរសេរសារថ្មីថា sharp tongue some rang see cannot avoid khau tho hun sain for political life in cambodia some day mut rang see គេចមិនរួចពីលុតក្រាបហ៊ុនសែនដើម្បីជីវភាពនយោបាយទេណាដើម្បីជីវភាពនយោបាយទេតើរឿងនេះពិតឬមិនពិតចំពោះខ្ញុំថាពិតណាណាអានឹងអញ្ចឹងខ្ញុំនិយាយតែជាការពិតទេណាអានឹងមួយទៀតខ្ញុំសរសេរខ្ញុំថា118រួចខ្លួនសំរងស៊ីពួនចាំបើកគ្រប់118 politicians will be free to do politics in while some rang see is left outside the package អាប៉ោងនយោបាយពីព្រោះនៅក្នុង118នឹងអត់មានឈ្មោះរាំងស៊ីទេណាហើយរាំងស៊ីអត់មានអ្នកណាហាមឃាត់គាត់មិនឲ្យវិលទៅកម្ពុជាវិញទេរាំងស៊ីអត់មានអ្នកណាហាមឃាត់គាត់មិនឲ្យវិលទៅកម្ពុជាវិញទេគាត់អាចវិលទៅប្រទេសកម្ពុជាវិញពីព្រោះគាត់អត់មានជាប់ទោសនយោបាយទេស្ដាប់ឲ្យបានណាលោកអ្នកប្រុសស្រីកូនក្មួយជាទីគោរពជាទីស្រឡាញ់បកគលឈ្មោះសំរងស៊ីគ្មានទោសនយោបាយទេគាត់អាចទៅប្រទេសកម្ពុជាវិញបានសេរីម៉ៅ I'm good thank you ណាណាគឺគាត់អត់មាននៅក្នុង118ហ្នឹងទេដូច្នេះហើយ118ហ្នឹងគាត់អត់មានទេគាត់ចង់ទៅប្រទេសកម្ពុជាវិញអង្គការណាក៏បានដែរពេតឬមិនពេតខ្ញុំនិយាយនឹងខ្ញុំកាន់ជើងអ្នកណាវាពិតអញ្ចឹងគឺគាត់អាចទៅវិញឃើញទេអានឹងមួយ
បន្តមកទៀតខ្ញុំសរសេរមួយទៀតខ្ញុំសរសេរថាសមត្ថភាពសម្រាមណាខ្ញុំប្រើសម្ដីធ្ងន់បន្តិចខ្ញុំហៅថាសមត្ថភាពសម្រាមឧបមាថាចិននិងអាកាំងឈ្លោះគ្នាបងប្អូនប្រុសស្រីច្បាស់ជាបានទទួលដំណឹងមួយហើយថានៅក្នុងថ្ងៃទី1ទី2ខែធ្នូនៅប្រទេសកាណាដាអាជ្ញាធរកាណាដាបានចាប់ខ្លួនកូនស្រីរបស់ស្ថាបនិកនៃក្រុមហ៊ុនតេឡេកមមួយដ៏ធំរបស់ចិនដីគោកឈ្មោះក្រុមហ៊ុនណាក្រុមឈ្មោះក្រុមហ៊ុន Huawei ណាពីថ្ងៃទី1ទី2ខែធ្នូកន្លងទៅនេះណាសមត្ថកិច្ចកាណាដាបានចាប់ខ្លួនកូនស្រីរបស់ក្រុមហ៊ុនធំមួយផ្នែកខាងឧស្សាហកម្មតេឡេកមឈ្មោះក្រុមហ៊ុន Huawei ដែលជាក្រុមហ៊ុនធំហើយក្រុមហ៊ុននឹងបំពេញការរស់ស៊ីនៅក្នុងពិភពលោកជា conglomerate ជា very large company founded in mainland China and go global ណាអានឹងចឹងខ្មែរសង្គ្រោះជាតិខ្មែរចង់ខ្ញុំថោក៏ដោយខ្ញុំថ្លៃក៏ដោយខ្ញុំមានសិទ្ធិនិយាយឲ្យអត់ហើយតែឯងចង់សង្គ្រោះនឹងឯងសង្គ្រោះអាចអាណាដែលឯងថាសង្គ្រោះខ្មែរហ្នឹងឯងសង្គ្រោះតែពីខ្លួនឯងឈប់ស៊ីអាចយូរហ្នឹងមិនរួចផងកុំកុហកចំណែកខ្ញុំថោកថ្លៃមិនមែនឯងអ្នកដាក់តម្លៃទេគឺខ្លួនខ្ញុំតាបានទេណាអញ្ចឹងនៅពេលថ្មីថ្មីនេះពីថ្ងៃទី1 2ធ្នូសមត្ថកិច្ចកាណាដាបានចាប់ខ្លួនកូនស្រីរបស់ប្រធានស្ថាបនិកនៃក្រុមហ៊ុន Huawei នៃប្រទេសចិនដែលជាក្រុមហ៊ុន Telecom ធំជាក្រុមហ៊ុនដែលរកស៊ីនៅលើពិភពលោកណាពីបាត់ដែលអាមេរិកាំងណាពីបាត់ដែលអាមេរិកាំងធ្វើ sanction ចំពោះប្រទេសអ៊ីរ៉ង់បាននោះណារកស៊ីជាមួយប្រទេសអ៊ីរ៉ង់ខុសច្បាប់ប្រធានក្រុមហ៊ុននិងប្រធានផ្នែកនឹងត្រូវគេចាប់ណានៅពេលថ្មីថ្មីនេះគេចាប់ខ្លួនដូច្នេះរវាងប្រទេសចិនហើយនិងប្រទេសអាមេរិកដែលកំពុងតែមានទំនាស់ផ្នែកចំនួនហើយការចាប់កូនស្រីរបស់ប្រធានស្ថាបនិកនៃក្រុមហ៊ុន Huawei ដែលនាងនឹងជាអនុប្រធាននៃកិច្ចការរុស្ស៊ីសកលលោកផងនៅប្រទេសកាណាដាកាលពីថ្ងៃ1ខែធ្នូកន្លងទៅនេះអាចคล้ายទៅជាណាអាចคล้ายទៅជាកតាដែលឆេះធ្លោដល់ទំនាស់សេដ្ឋកិច្ចរវាងចិនអាមេរិកអាចណាអាចមានបញ្ហាណាអបមាថាបញ្ហានឹងវារីកធំធំទៅហើយវាមានចំនួនធំមែនតែនរវាងចិននិងអាមេរិកសួរថារបបហ៊ុនសែនដួលទេខ្ញុំសន្និដ្ឋានថារបបហ៊ុនសែនមិនដួលទេពីព្រោះអាមេរិកបើសិនជាឆ្លោះធំជាមួយចិនអាមេរិកត្រូវអោបកសោបប្រទេសអាស៊ានទាំង10ប្រសិនបើ
អាមេរិកាំងឆ្លោះជាមួយចិនធំជាងនឹងអាមេរិកាំងនឹងអោបកសោបសមាជិកទាំង10ប្រទេសនៃអាស៊ានឲ្យមកខាងខ្លួនអញ្ចឹងចង់ហ៊ុនសែននឹងជាចៅសម្លាប់មនុស្សក៏ដោយចង់ ICC ក៏ហៅហ៊ុនសែនក៏ដោយនយោបាយអាមេរិកាំងមិនផ្ដួលហ៊ុនសែនទេពីព្រោះប្រទេសកម្ពុជាគឺជាប្រទេសដូមីណូគ្មានរឿងអីដែលអាមេរិកាំងយកទំនាស់ចិនអាមេរិកាំងទៅផ្ដួលហ៊ុនសែនទេមានតែអោបកាសោបហ៊ុនសែនទុកឲ្យហ៊ុនសែនរស់ស៊ីជាមួយអាមេរិកាំងនេះការពិនិត្យរបស់ខ្ញុំអញ្ចឹងឧបមាថាចិននិងអាកាំងឆ្លោះគ្នាធំក៏របបហ៊ុនសែនមិនដួលដែរមិនត្រឹមតែប៉ុណ្្នឹងទេអាចអាមេរិកាំងនឹងគំពៀប្រាប់អឺរ៉ុបថាកំប៉ាក់ហើយអឺរ៉ុបនឹងក៏មិនអាចមានឆន្ទៈអីទៅផ្ដួលរបបហ៊ុនសែនដែរនេះនិយាយមិនកាន់ជើងទេនិយាយអំពីលក្ខណៈនយោបាយការបរទេសនិយាយអំពី global politics និយាយអំពី global politics គឺជានយោបាយពិភពលោកតែពេលណាមានចម្បាំងឬមានសង្គ្រាមធំម្នាក់គេអោបកសោបសុំឲ្យច្បាស់មែនទេចង់ខ្មែរខ្លះមិនពេញចិត្តក៏ដោយណាចង់ខ្មែរខ្លះមិនពេញចិត្តក៏ដោយអានឹងខ្ញុំសរសេរការពិតដែលខ្ញុំមើលឃើញណាឥឡូវខ្ញុំមិនថាការពិតទេខ្ញុំមិនអះអាងថាជាពិតក៏បានដែរខ្ញុំទុកចំហឱកាសនឹងឲ្យបងប្អូនយកទៅពិភាក្សាពិចារណាទៅបើបងប្អូនសិក្សាពី global politics ណានឹងសុំឲ្យយល់អាចណុចហ្នឹងណាដល់ហើយទៅខ្ញុំថាបើនៅក្នុងលក្ខិកណាក៏ដោយទោះបីចិនអាមេរិកាំងឆ្លោះគ្នាធំប៉ុណ្ណាក៏ដោយក៏ជីវិតនយោបាយរបស់សមរង្ស៊ីនៅតែក្នុងកណ្ដាប់ដៃហ៊ុនសែនជឿឬមិនជឿស្រេចលើបងប្អូនប៉ុន្តែទស្សនៈរបស់ខ្ញុំវិភាគទៅឃើញថាជីវិតនយោបាយសម្បីតែចិននិងអាមេរិកាំងឆ្លោះគ្នាក៏អាមេរិកាំងអត់ណាក៏អាមេរិកាំងវាមិនយកសមរង្ស៊ីធ្វើអាចអាឡម៉ង់ឯទេយើអូវស្វស្ដាប់មែនតើពីព្រោះអីពីព្រោះគេមិនដែលយកមេដឹកនាំកំសាកយកមកកាន់ខាងគេទេឧទាហរណ៍ថាអាមេរិកាំងចង់ធ្វើការប្រជុំមុខជាមួយហ៊ុនសែនក៏គេឥឡូវឧទាហរណ៍ថាអាមេរិកាំងយល់ថា regime change ឥឡូវឧទាហរណ៍វិញឧទាហរណ៍ថាអាមេរិកាំងចាត់ទុកថាហ៊ុនសែនគឺជារបបមួយដែលអាមេរិកាំងអត់ត្រូវការក៏អាមេរិកាំងមិនដឹងជាយកបកគលសំរងស៊ីនឹងទៅធ្វើអាចគោអាឡម៉ង់ឯដែរពីព្រោះទី1សំរងស៊ីជាមនុស្សគ្មានសេចក្តីក្លាហានទី2គឺជាមនុស្សដែលកំសាកទី3គឺជាមនុស្សដែលអត់មានប្លង់ត្រឹមត្រូវមិនដឹងជាអាមេរិកាំងធ្វើម៉េចអាមេរិកាំងចង់ដាក់លុយប្រមាណនៅពីក្រោយសំរងស៊ីឲ្យសំរងស៊ីធ្វើក៏ដោយណាណាវិសុទ្ធខ្ញុំអត់និយាយខ្លួនខ្ញុំទេដូច្នេះវិសុទ្ធឯងកុំចាក់ប្រធានយើងនិយាយខ្ញុំនិយាយអំពីអ្នកដឹកនាំដែលគេកំពូលគឺហ៊ុនសែនហើយនឹងសំរងស៊ីណាណាបើវិសុទ្ធឯងចង់និយាយមួយខ្ញុំតោះមកជួបខ្ញុំចង់ដឹងថាប្រេវមិនប្រេវយើងនិយាយគ្នាទល់មុខណាយល់ទេដូច្នេះកុំឌឺបើសិនជាឌឺខ្ញុំដេញចេញពីព្រោះខ្ញុំអត់មានត្រូវការឌឺទេខ្ញុំត្រូវការការពិតមួយរងស៊ីគឺជា
តួឯកមួយដែលគេថាខាងប្រឆាំងហ៊ុនសែនជាតួឯកមួយគេហៅខាងផ្ដាច់ការខ្ញុំអត់បដិសេធទេហ៊ុនសែនគឺជាជនផ្ដាច់ការណាណាហ៊ុនសែនវាប្រេវជាងវាតស៊ូបើមិនជឿទេក្មួយឯងវិសុទ្ធឯងទៅសាកជាមួយវាលុមើបើវាដាក់ដាច់ផ្ងាលើវាតស៊ូតាំងពីដើមមកហ៊ុនសែនវាតស៊ូតាំងពីដើមតាំងពីវានៅក្រោមប៉ែនសវណ្ណនៅក្រោមអីវារំលើងប៉ែនសវណ្ណវារំលើងចោលរហូតដល់បានធ្វើទូឯងអញ្ចឹងសូមកុំច្រឡំវិសុទ្ធឯងទៅសាកវាមើបំប៉ើងលើណាយល់ទេយល់ខ្ញុំនិយាយហើយបន្តមកទៀតវិសុទ្ធអញ្ចឹងវាអញ្ចឹងបើសិនណាជាលោកសំរាំងស៊ីគាត់មានសេចក្តីក្លាហានហើយគាត់មិនមែនជាជនកំសាកហើយគាត់មានប្លង់គាត់អាចឈ្នះហ៊ុនសែនតែគាត់អត់ឈ្នះហ៊ុនសែនមកពីគាត់ខ្វះអា3ហ្នឹងសេចក្តីក្លាហានកំសាកណាគាត់មិនណាសេចក្តីក្លាហានគាត់កំសាកហើយគាត់អត់មានប្លង់យល់ទេសុំតោះចាំបន្តិចនេះណាបាទបាទសំទោសអញ្ចឹងណូកុំបន្ទោសវិសុទ្ធខ្ញុំបញ្យលណាសំរាំងស៊ីអាចមានប្រៀបណាប្រកួតជាមួយហ៊ុនសែនបានណាសំរាំងស៊ីអាចមានប្រៀបប្រកួតមួយសំជាមួយហ៊ុនសែនបានវិសុទ្ធហើយកុំបន្ទោសវិសុទ្ធសួរនឹងក៏ត្រឹមត្រូវដែរណាអំបតោវិសុទ្ធតောင်းខ្ញុំសរសេរខ្ញុំថាឧបមាចិននឹងអាកាំងឆ្លោះគ្នាធំក៏របបហ៊ុនសែនមិនដួលដែរពេលព្រោះអាកាំងវាមិនចំណាយពេលទៅផ្ដួលរបបហ៊ុនសែនទេបើវាឆ្លោះជាមួយចិនវាមានតែអូសទាញអាស៊ានឲ្យមកខាងវាហើយវាត្រូវសន្សំណាណាណាស៊ីមេង you are correct ហ៊ុនសែន is a tuckBut can you remove that duck? Do you have courage to remove that duck? Do you have plan to remove that duck? Now, see me? You can call me a duck. You can call me a bad guy. You can call me a good guy, whatever you want to say. But it won't bother me because you're just calling me. If you get close to me, I don't like you. I fight you. That's what it is. You can call Hun Tan a bad guy.But you don't dare to get near Hun Sen and push him off. You listen to me? អានឹងហើយគេហៅថាបានតែសំដីថ្មីតែមាត់ប៉ុន្តែមិនទទួលស្គាល់ការពិតណាបានតែសំដីថ្មីតែមាត់អញ្ចឹងនៅក្នុងសំណេររបស់ខ្ញុំនិយាយថាជីវិតនយោបាយសំរាំងស៊ីនៅតែក្នុងដៃរបស់ហ៊ុនសែនព្រោះអាកាំងមិនគិតថាសំរាំងស៊ីមានប្រយោជន៍អីទេរវាងសែនហើយនឹងស៊ីអាកាំងរើសយកសែនព្រោះដើម្បីជាមូលដ្ឋានសម្រាប់តុល្យកម្មមានន័យថាបើចង់ balancing forces
បើចង់ balancing force between China and America in Asia and ASEAN, America has to drag Hun Sen regime to their side, to the America side. ណាអត់មានប្លង់ដែលអាមេរិកាំងត្រូវផ្ដួលហ៊ុនសែនដើម្បីស្អីទេណាអញ្ចឹងខ្ញុំទៅសេថារវាងសែននិងស៊ីអាកាំងរើសយកសែនព្រោះដើម្បីជាមូលដ្ឋានតុល្យកម្មអាមេរិកាថាមូលដ្ឋានតុល្យកម្មឧទាហរណ៍តែគេចង់បានប្រទេសកម្ពុជាមកខាងអាកាំងឬក៏ចង់ទប់ប្រទេសកម្ពុជាឲ្យនៅក្នុងអាស៊ានកុំឲ្យធ្លាក់ទៅក្នុងដៃរបស់ចិនទាំងស្រុងមិនបានគេត្រូវការហ៊ុនសែនពីព្រោះហ៊ុនសែនមានរចនាសម្ព័ន្ធមានអង្គការចាត់តាំងនិងមានធនធានដែលគេអាចប្រើបានសំរៀងស៊ីមានអីមានអាកូតខាវដូច្នេះគេអត់ប្រើសំរៀងស៊ីបានទេណាគេយកផលប្រយោជន៍ជាតិគេយកផលប្រយោជន៍របស់គេត្រូវហើយKH អាមេរិកគេយកផលប្រយោជន៍របស់គេអញ្ចឹងណាចំណាយ C វិញអាកាំងដឹងថាសមត្ថភាពសម្រាមគឺអត់មានសមត្ថភាពគ្មានប្រយោជន៍ក្នុងចំនួនចិនអាកាំងទេអញ្ចឹងនៅក្នុងការដែលគេគិតគេអត់គិតអញ្ចឹងទេណាគេអត់គិតអញ្ចឹងទេអានេះខ្ញុំសរសេរមួយបន្តមកទៀតខ្ញុំបានសរសេរផ្ទាំងមួយទៀតខ្ញុំថាជំរើសណាមួយជាការពិតណាស់ខ្មែរខ្លះគ្រប់គ្រងសំរងស៊ីវាជាការពិតខ្មែរខ្លះគ្រប់គ្រងសំរងស៊ីជាការពិតណាស់ខ្មែរមួយចំនួនមិនចូលចិត្តហ៊ុនសែនរួមទាំងខ្ញុំផងអត់ចូលចិត្តហ៊ុនសែនទេអត់ចូលចិត្តរបបគាត់ធ្វើទេណាតែបើគិតតាមសភាពការវិញតែបើគិតតាមសភាពការវិញខ្ញុំសុខសប្បាយទេដែលនេះអឺតែបើគិតតាមសភាពការវិញពេលនោះការចូលចិត្តហើយនឹងមិនចូលចិត្តនឹងប្រែប្រួលមិនខានដូចខ្ញុំនិយាយចឹងខ្ញុំឃ្លានបាយណាខ្ញុំឃ្លានបាយហើយខ្ញុំអូអីញ៉ាំមិនបានខ្ញុំមានតែមីកញ្ចប់ការពិតឲ្យខ្ញុំប្រែចិត្តថាខ្ញុំមិនចូលចិត្តមីកញ្ចប់ទេប៉ុន្តែខ្ញុំត្រូវញ៉ាំមីកញ្ចប់ព្រឹកនេះពីព្រោះខ្ញុំឃ្លានហើយខ្ញុំអត់អាចចេញទៅទិញម្ហូបញ៉ាំបានទេខ្ញុំធ្វើការអញ្ចឹងខ្ញុំត្រូវតែញ៉ាំមីកញ្ចប់ទោះបីខ្ញុំអត់ចូលចិត្តវាក៏ដោយអានឹងការពិតណាអាចំណងរបស់ខ្ញុំខ្ញុំអាចចង់បានទាខ្វៃជ្រូកខ្វៃសាច់ផាក់លូវឬក៏បកងប៉ុន្តែខ្ញុំអត់អាចទៅទិញវាបានម៉ោងនេះក៏ខ្ញុំទិញអីមិនបានអញ្ចឹងខ្ញុំដើម្បីសម្រន់ការឃ្លានរបស់ខ្ញុំខ្ញុំត្រូវញ៉ាំមីកាញ់ចប់ឬក៏ញ៉ាំនំនឹងខ្ញុំចង់ឲ្យនិយាយចឹងអញ្ចឹងខ្ញុំសរសេរថាជាការពិតណាខ្មែរខ្លះគ្រប់គ្រងសំរងស៊ីខ្ញុំអត់ប្រកែកទេជាការពិតណាណាជាការពិតណាខ្មែរមួយចំនួនអត់ចូលចិត្តរបបហ៊ុនសែនខ្ញុំក៏អត់ចូលចិត្តរបបហ៊ុនសែនតែបើគិតតាមសភាពការវិញពេលនោះការចូលចិត្តឬមិនចូលចិត្តនឹងប្រែប្រួលមិនខានណាណាអសួងសារាសារាធនាណាណាកុំយករឿងអត់បានកាលមកនិយាយក្មួយអើយ
បើក្មួយឯងមិនពេញចិត្តទេខ្ញុំជួយដេញក្មួយឯងចេញពេញចិត្តទេចង់ចាញ់ទេឬក៏ចាញ់ខ្លួនឯងឬក៏ចង់ឲ្យខ្ញុំដេញចាញ់ពីព្រោះវាអត់មានតកតងថ្មីខ្ញុំខ្ញុំអាយុ60ហើយជាងហើយវាអត់តកតងនឹងថ្មីខ្ញុំខ្ញុំខំប្រឹងនិយាយឲ្យក្មួយឯងគិតបើក្មួយឯងអត់មានចង់គិតអានឹងមិនដឹងធ្វើម៉េចទេក្មួយណាប៉ុន្តែកុំមកឌឺខ្ញុំរឿងបាក់ថ្មីបើនៅចិត្តក្មួយឯងខ្ញុំឆែកថ្មីមួយឯងឲ្យមួយឯងដឹងថ្មីមួយឯងក៏អត់ល្អដែរយល់ទេណាអានេះអញ្ចឹងកុំនិយាយរឿងថ្មីខ្ញុំថ្មីខ្ញុំអត់មានតកតងនឹងសភាពការពិតនៃដំណើរកម្ពុជាទេណាតែបើយើងគិតតាមសភាពការពិតវិញពេលនោះការចូលចិត្តរបស់យើងឬការមិនចូលចិត្តរបស់យើងវានឹងផ្លាស់ប្ដូរណាវានឹងផ្លាស់ប្ដូរណាវានឹងផ្លាស់ប្ដូរដូចខ្ញុំនិយាយចឹងខ្ញុំឃ្លានប៉ុន្តែអត់អីញ៉ាំខ្ញុំតែញ៉ាំមីកញ្ចប់ណាអានឹងមួយលើស្ថិរភាពប្រទេសតើគេពឹង